ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនេះខ្ញុំមានអត្តបទធារាសាស្ត្រមួយចាលើកមកជម្រាបជូនដែលមានចំណងជើងថាកំពូលឆ្នាំទាំង 5មានលៀបមានសំណាងធំនៅថ្ងៃសុកចាកំពូលគ្រូហៅចិនសែអាអាងថានៅថ្ងៃសុកទី 6 ខ្ពស់ងៅហេងឡើងខ្លាំងមានលៀបមានលុយចាំងចូលក្នុងជីវិតម្ចាស់ឆ្នាំទាំង 5ហូរហៀនិងសម្រេចជោគជ័យទាំងការងារតាមស្ថាប័នការងារជួញដូរនិងការងាររកទទួលទានមានលុយហូរចូលមកផ្ទួនផ្ទួនសូមលោកអ្នកប្រញាប់សែបួងសួងសូមលៀបសំណាងឥឡូវនេះអ្វីៗនឹងបានសម្រេចដោយបំណងប្រាថ្នាចា ឆ្នាំកុលសុការៈមានរិទ្ធខមមិនរយ៦៨ដុល្លារនៅក្នុងថ្ងៃសុកនេះជាពេលវេលានាំលៀបធំចូលផ្ដំហូរចូលផ្ទះការងារអ្វីៗបានសម្រេចដោយបំណងប្រាថ្នាពណ៌នាំលៀបសំណាងក្រហមលោកអ្នកមានលៀបមានជ័យមានលុយចូលហូរហៀការងាររកទទួលទានគ្រប់ច្រកលហោបានទទួលផលហួសពីការស្មានប្រាក់ចូលមកគ្រប់ទិសទី អ្នកប្រកបការងាររកស៊ីជួញដូរបានផលចំណេញលើសលប់ចា៎ឆ្នាំខាលខ្លាធំនាំសំណាងខមមិន 9.7 ដុល្លារដួងរិស័យរបស់លោកអ្នកឡើងខ្ពស់ត្រដែតមានជោគមានជ័យមានសេរីសួស្តីបវរមហាប្រសើរហើយដំណើរជីវិតមានភាពសុខដុមគាត់ប្រសើរណាស់នៅក្នុងថ្ងៃសុកនេះបើលោកអ្នកចង់ទំនាក់ទំនងការងារឬទំនាក់ទំនងបញ្ហាប្រកាស ធ្វើអ្វីមួយរមែងទទួលបានជោគជ័យភ្លាមភ្លាមចំណែកអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញចំណាញ់ហួសពីការស្មានរីឯសម្ព័ន្ធភាពស្នេហាប្រសស្រីមានតែភាពផ្អែមល្ហែមស្រស់ស្រាយនិងគ្នាជានិច្ចចា៎ឆ្នាំមមែមមែមាសនាំលៀបចូលក្នុងជីវិតមានហុងស៊ុយល្អងៅហេងឡើងខ្ពស់សម្បូរលុយចាយ នឹងមានលៀបធំដតៃទៀតចូលមកក្នុងពេលដំណើរគ្នានេះតាមជើងលេខបានកំណត់ថានៅថ្ងៃសុកអ្នកកើតឆ្នាំនេះមានលៀបមានជ័យលុយធំចូល ឆ្នាំជូតកណ្ដុលធំទេវតាថែរក្សាដួងរិស័យរបស់លោកអ្នកឡើងខ្ពស់ត្រដែតក្នុងថ្ងៃសុកនេះមានជោគមានជ័យមានសេរីសួស្តីបវរមហាប្រសើរហើយដំណើរជីវិតមានភាពសុខដុមគាត់ប្រសើរណាស់ខមមិន 750 ដុល្លារបើលោកអ្នកអាចចង់ទំនាក់ទំនងការងារឬទំនាក់ទំនងបញ្ហាប្រកាសធ្វើអ្វីមួយរមែងទទួលបានជោគជ័យភ្លាមភ្លាម ចំណែកអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញចំណេញកប់ក្តោងរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីមានតែភាពផ្អែមល្ហែមរកគ្នាជានិច្ចចា៎ឆ្នាំម្សាញ់ស្ដាច់ពោះមានរិទ្ធនៅថ្ងៃសុកនេះលោកអ្នកជួបលៀបធំសំណាងធំការងាររកទទួលទានកាក់កបខ្លាំងពណ៌នៃលៀបសំណាងប្រផេះលោកអ្នកមានលៀបមានជ័យមានលុយចូលហូរហៀ ឯការងាររកទទួលទានគ្រប់ច្រកលហោបានទទួលផលហួសពីការស្មានប្រាក់ចូលមកគ្រប់ទិសទីចំណែកអ្នកចំនួនជួញដូរបានផលចំណេញលើសលប់ខមមិន 666 ដុល្លារសេះចេញជាប្រញាប់នាំលៀបសំណាងភ្លាមភ្លាមចូលជីវិតនិងជោគជ័យរាល់ការងារទាំងពួងទាំងឡាយចា៎ ចា៎ហើយអត្តបទធារាសាស្ត្រដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា